នៅក្នុងបទសម្ភាសជាមួយនឹងកាសែតឥណ្ឌូនេស៊ី Compass រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គេឡារុសបានស្ដីបន្ទោសសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនចំពោះការគ្រប់គ្រងអ៊ុយក្រែនពាក់ព័ន្ធទៅនឹងចំនួននៅអ៊ុយក្រែនលោកឡារុសបានគូបញ្ជាក់ថាសង្គ្រាមនេះនឹងគ្មានទីបញ្ចប់ដរាបណាប្រទេសលោកខាងលិចមិនបោះបង់ផែនការរបស់ខ្លួនក្នុងការប្រើប្រាស់អ៊ុយក្រែនធ្វើជាអាចង់ដើម្បីប្រឆាំងទៅនឹងរុស្ស៊ីគូបញ្ជាក់ថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានបើកនូវការវាយប្រហារដ៏ធំបំផុតលើប្រទេសអឺរ៉ុបមួយចាប់តាំងពីសង្គ្រាមលោកលើកទី2នៅពេលដែលរុកលោកបានបញ្ជាឲ្យលុកលុយអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ចាប់តាំងពីពេលនោះមកមនុស្សជាង150,000នាក់ត្រូវបានសម្លាប់និងរបួសទាំងសងខាងនេះបើយោងតាមការប៉ាន់ស្មានរបស់ប្រទេសលោកខាងលិច